ចាសសូមគោរពនិងជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលនិយមប្រើប្រាស់ក្នុងសង្គម YouTube ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានមួយមានចំណងជើងថាសូមចូលរួមថែរក្សាផងបងប្អូនខ្ញុំពិតជារំភើបចិត្តណាស់ដែលស្រុកខ្ញុំមានកន្លែងដែលជាជំរកសត្វស្លាបច្រើនបែបនេះដែលស្ថិតនៅតំបន់ចាំមុននឹងចូលព័ត៌មាននេះសូមជួយជួយ Subscribe និងរូបដងដើម្បីទទួលបានព័ត៌មានទៀតពីនាងខ្ញុំតំបន់ដីសើមបឹងស្នែស្ថិតនៅក្នុងស្រុកបាភ្នំខេត្តព្រៃវែងបានក្លាយទៅជាជំរកសត្វស្លាបកម្រជាច្រើនប្រភេទដែលកំពុងតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិជាបណ្ដាបណ្ដាហើយនៅពេលបច្ចុប្បន្ននេះជាពិសេសសម្រាប់អ្នកចូលចិត្តទិដ្ឋភាពដែលធម្មជាតិក្រោមពីអង្គការសង្គមស៊ីវិលនិងអាជ្ញាធរបានចាប់ដៃគ្នាអភិរក្សព្រៃលិចទឹកនៅតំបន់នោះដីសើមបឹងស្នាស្ថិតក្នុងភូមិធាតអេឃុំធាតស្រុកបាភ្នំខេត្តដែលមានចម្ងាយប្រមាណ15គីឡូម៉ែត្រពីខេត្តព្រៃវែងដែលស្ថិតក្នុងគម្រោងអភិរក្សរបស់អង្គការនារីអធិវឌ្ឍសេដ្ឋកិច្ចនិងអនាម័យឬហៅថាអង្គការដែលនឹងមន្ត្រីជំនាញពាក់ព័ន្ធក្នុងខេត្តនៅកណ្ដាលបឹងស្នែឯណោះវិញគឺមានផ្ទៃដីព្រៃលិចទឹកប្រមាណ100ហិកតាដែលបាក់ដែលអ្នកភូមិហៅថាទួពន់សលីតាឡៃនៅពេលល្ងាចហ្វូងសត្វស្លាបកម្រជាច្រើនប្រភេទបានហោះហើរស្រែកចែកចាចព្រងព្រាតរំលេចដោយពណ៌ចម្រុះយ៉ាងណាស្រស់ស្អាតនៅលើដែនអាកាសរីឯសត្វស្លាបកម្រខ្លះទៀតបានអណ្ដែតខ្លួនត្រចឹងគ្នាលែងលើផ្ទៃទឹកបន្ទាប់ពីស្វែងរកចំណីនៅភូមិសាស្ត្រផ្សេងផ្សេងហើយវិលមករកទំត្រនំដ៏សុខសាន្តនឹងទួពន់សាលីដែនដីតំបន់បឹងស្នែទំទឹមនឹងនេះដែរនាយខណៈមុនបន្តិចព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2019អាយដំសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តព្រះសីហនុបានបង្ហោះទិដ្ឋភាពជាច្រើនសញ្ញាស្ដីពីវងសត្វស្លាបកំរជាច្រើនប្រភេទសត្វនៅតំបន់ដីសើមបឹងស្នែដែលធ្វើឲ្យប្រជាពលរដ្ឋបាននាំគ្នាសារច្រាក់យ៉ាងច្រើនដែរតែម្ដងក្នុងនោះតែមហាជនជាច្រើនក៏បាននាំគ្នាស្នើទៅដល់អាជ្ញាធរដែនដីនិងក្រសួងដែលពាក់ព័ន្ធសូមមេត្តាជួយអភិរក្សនិងថែរក្សាប្រភេទសត្វទាំងអស់នោះកុំឲ្យមានការបរបាញ់វាពីសំណាក់ព្រានព្រៃចាំមិនព័ត៌មានដែលនាងខ្ញុំជម្រាបជូននៅពេលនេះសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា